ថ្ងៃនេះខ្ញុំបង្រៀនឲ្យបងប្អូនចេះរបៀបកាត់អាវធំប៉ុន្តែអាវធំនេះរបៀបកាត់ធម្មតាស្រួលកាត់បើកាត់របៀបផ្សេងផ្សេងវាញ៉ៃញ៉ៃច្រើនវារបៀបពិបាកកាត់ណាឥឡូវយើងកាត់របៀបអាវធំប៉ុន្តែយើងយកអាវកដុបធ្វើវាឲ្យវាស្រួលកាត់ណាឥឡូវចាប់ដើមយើងវអានេះខ្ញុំកាត់ពុំហើយឥឡូវខ្ញុំគ្រាន់តែប្រាប់ថែមណាឥឡូវសម្រុំវា68 68 68យើងក៏68អាហ្នឹងរបៀបកាត់អាវកដុប68ហើយឥឡូវយើងគិតខ្លួនវា92យើង92យើងបូក10បូក10ទៅ102 102យើងចាយ4ទៅខាងមុខនេះវាបានបាន51 51អញ្ចឹងខាងមុខនេះវាបាន25កន្លះ25កន្លះយើងខំនេះ25កន្លះហើយអារៀនវា8 88យើងបូក10វា98 98អញ្ចឹងយើងចាយ2ទៅវា49 49ចាយ2ទៀតវា24កន្លះអញ្ចឹងរៀនវា24កន្លះហើយដល់ពេលកន្លែងគៀកនេះគៀកនេះយើងវ98យើងបូក10វាចេញបូក10វាចេញ100 108 108 108អញ្ចឹងវាចាយ2វាមាន54 54ចាយ2ទៀតវា27 27ណានេះ27កន្លែងនេះអញ្ចឹងតាំងពីយើងវរៀនណារៀងវាចុះប្រហែល40ហើយស្អីគេ23 20អេ38 38ប្រហែល38 40ប៉ុណ្ណឹងណាប៉ុន្តែអាខាងមុខនេះសូវគិតត្រូវបានទេប៉ុន្តែខាងក្រោយវាគិតច្បាស់ជាងឥឡូវកន្លែងគៀកយើងចុះគៀកប្រហែល60 60ហ្នឹងហើយចឹងឥឡូវយើងបានសម្រុំហើយខ្លួនហើយយើងកាត់របៀបកដុបណាហើយខាងមុខនេះយើងទុកមួយលេខជាងមួយលេខកន្លះហើយមួយលេខ2អីអាហ្នឹងអានេះយើងដាក់លេវកន្លែងនេះដាក់លេវតាមកន្លែងនេះកន្លែងនេះដាក់យើងដាក់លេវតាមហ្នឹងហើយកន្លែងនេះយើងបត់ទៅយើងទុកខ្នេវាកន្លែងនេះយើងដាក់លេវហើយកន្លែងនេះយើងកាត់ដាច់ទាំងអស់ដល់គេយើងកាត់ពុំហើយយើងបានបោកថែមចង់ទុកខ្នេទេហ្មងតាមចិត្តយើងណាបោកថែមហ្មងយើងបោកទៅអញ្ចឹងខាងចំហៀងនេះយើងកាត់តាមកដុកទាំងអស់ហើយខាងក្រោយខាងមុខប៉ិនគ្នាទាំងអស់អញ្ចឹងឲ្យស្រួលយើងរបៀបគិតណាគិតហើយឡូវដល់ពេលស្មាកស្មាកអញ្ចឹងរបៀបស្មានេះវា44ណាយើង44ស្មា44ឥឡូវខ្ញុំចង់និយាយភាសាខ្មែរប៉ុន្តែខ្ញុំសូវច្បាស់ហ្មងទេខ្ញុំវៀតណាមមកពីអញ្ចឹងខ្ញុំនិយាយខ្មែរសូវច្បាស់បើខុសត្រូវអីបងប្អូនជាស្រ័យឲ្យខ្ញុំផងឥឡូវយើងគិតស្មាហ្នឹង44 44វាត្រូវចាយ2វា22អញ្ចឹង22គិតតាំងពីខ្នេទឹកគិតតាំងពីលេវនេះដាក់ទៅគិតតាំងពីលេវនេះដាក់ទៅវា22 42យើងចាយ2ទៅវា22 44ណា44ចាយ2 22 22ចឹងកន្លែងស្មានេះយើង យើងចូលថយចូល3លេខកន្លះ3លេខកន្លះហ្នឹងយើងចូលក្រោមហ្មងហើយអត់ចូលក្រោមហ្មង3លេខកន្លះហ្នឹងអញ្ចឹងកន្លែងនេះយើងវគ្គចូលកន្លែងនេះចាំគិតក្រោយសិនណាអញ្ចឹងយើងគិតអាកន្លែងកវាមាន35ណា35អាហ្នឹងយើងអត់តន់បុកឥឡូវ35វាចាយឲ្យ5ចាយឲ្យ5វាបាន7ណា7បើយើងគិតតាំងពីក្រៅនេះទៅវា7ហើយ7ឥឡូវយើងបូកថែមកន្លះលេខទៀតអញ្ចឹងបើគិតក្នុងនេះវា6កន្លះទេបើយើងគិតតាំងពីនេះទៅវា7កន្លះយើងបូកថែមកន្លះលេខទៀតណាអាកនេះហើយតាំងពីនេះចូល7 7និយាយឲ្យ7 7វាស្រួលជាង7 7យើងនិយាយសូវច្បាស់ណាស់ទេអញ្ចឹងអាកនេះយើងគិតហើយយើងដឹងវាហើយឥឡូវខាងក្រោយយើងបូកប៉ុន្មានតាមចិត្តយើងណាឥឡូវយើងបូក4បូក5អីតាមចិត្តយើងហើយបូក6អីអានេះយើងគ្រាន់តែនេះកន្លែងនេះគ្នាវាគ្នាដែរកន្លែងនេះក៏គ្នាដែរបាទអញ្ចឹងកន្លែងនេះយើងបូក5អានេះក៏បូក5ដែរបូក5លើគ្នាទាំងអស់ឥឡូវយើងលេខកាត់ស្មាខាងមុខយើងថែមឡើងកន្លែងនេះវាថែមប៉ុន្មានថែម2ហ៊ុនកន្លះអញ្ចឹងកន្លែងនេះវាថែម1ហ៊ុនតើកន្លែងនេះថែមឡើង2ហ៊ុនកន្លះអានេះគ្នាវាទុកផ្សេងគ្នាទុកផ្សេងកន្លែងនេះវាបើយើងរបៀបបោះឡើងទៅវាអញ្ចឹងកន្លែងនេះលើ1លេខកន្លែងនេះលើ2លេខកន្លះតើអញ្ចឹងអាខាងក្រោយហ្នឹងយើងថយវិញអាហ្នឹងខាងក្រោយកន្លែងនេះយើងថយ2លេខកន្លះកន្លែងនេះយើងថែម1លេខអាកន្លែងនេះយើងបោះចេញណាអានេះយើងបូកថែមកន្លែងនេះយើងកន្លែងមុខនេះបូកហើយកន្លែងក្រោយនេះយើងដោះចេញតើមកខាងបូកខាងដោះអញ្ចឹងវាខុសកន្លែងស្មានេះតិចនេះបងប្អូនមើលនេះអញ្ចឹងណារបៀបអញ្ចឹងវាបើយើងកាត់របៀបចេះក៏អត់ខុសទេកាត់របៀបចេះក៏អត់ខុសទេដេបើយើងអត់គិតអានេះបានណាយើងកាត់អានេះបានក៏បានដែរប៉ុន្តែគេចង់កាត់របៀបនេះធ្វើម៉េចទី1គេទី1របៀបគេទី1របៀបគេឲ្យអានេះវាកុំឆាត់ច្រើនពេកឆាត់ច្រើនណាឆាត់ច្រើនអានេះឲ្យឆាត់អានេះឆាត់ច្រើនអានេះវារបៀបវាត្រង់តិចដល់ពេលខាងក្រោយនេះយើងបោកថែមឲ្យសាច់វាប្រឈុនតិចណាមកពីអញ្ចឹងខាងក្រោយនេះវាត្រូវឆាត់ច្រើនតិចឲ្យវារបៀបកាបយើងដេចូលវាយើងអួតទៅវាអត់មានជីភ្លីអញ្ចឹងរបៀបទី1របៀបទី2គេចង់ឲ្យអាស្មាហ្នឹងថយក្រោយវិញអាខាងមុខថយក្រោយវិញទុករបៀបគេដាក់ស្អីគេគ្រឿងក្នុងទ្របក្នុងអីឲ្យវាគ្រឿងទ្របក្នុងឲ្យវាទៅខាងក្រោយតិចបើអត់ទៅខាងក្រោយដល់ពេលយើង របៀបចូលដែរទៅខាងក្រោយនេះវាមានអត់មានកន្លែងទ្របអីទុកអាស្នាញ់ខាងក្នុងអីអាកាវអីនៅទុករបៀបគេទុកនៅក្នុងនេះរបៀបអញ្ចឹងវាអត់អេមអាហ្នឹងរបៀបទី2របៀបទី3យើងអត់គិតគូរច្រើនទេគ្រាន់តែតាំងពីនេះទៅយើងវាស់ចុះវាស់ចូលរបៀបចុះចូលដៃយើងចុះដៃគិតរបៀបមិនឲ្យអេមអញ្ចឹងយើងយករបៀបនេះអឺ92យើងចាយ5ទៅ102យើងចាយ5វាបានប៉ុន្មាន20យើងយកនេះបូក2បូក2វា100 2 244 204ណា204អញ្ចឹងយើងយកមកភាគ10%ហ្នឹងណា20 22ត្រូវអត់22កន្លះ22កន្លះចុះធំនេះ22កន្លះចុះធំនេះអញ្ចឹងបើគិតគូរតាមរបៀបខ្ញុំវាជុំវិញខ្លួននេះវាបាន51យករបៀបខ្លួនយើងគិតយើងបោក10វាចេញ102យក102យើងចាយ2វាត្រូវជាមួយវាជុំវិញស្អីគេជុំវិញខ្លួនវា102 102យើងចាយ2វា51អញ្ចឹងខ្លួនជុំវិញវា51 51នេះ51វាបាន25កន្លះណាជុំវិញហ្នឹងវា51បាន25កន្លះហើយបើកន្លែងនេះវាចុះទៅបាន20ធ្វើ20 20អី20កន្លះណា20កន្លះអានេះយើងយកភាគរយអញ្ចឹងបាន20កន្លះដែរ20ប្រហែល21ក៏បាន21 20កន្លះបើយើងគិតទៅយើងវះកុំឲ្យជ្រៅពេកដល់ពេលខ្វះយើងវះថែមវាស្រួលជាងបើយើងវះជ្រៅពេកដល់ពេលវាហ្វាស់យើងអត់មានកណាត់ទុកឡើងណាអញ្ចឹងយើងរបៀបយើងទុកទុនបន្តិចកុំឲ្យវាហ្វាស់អញ្ចឹងណាអញ្ចឹងយើងយន្តកន្លែងនេះកន្លែងខ្លួនកដប់ដោយកដប់ហើយកនេះក៏កាត់ដោយកដប់ប៉ុន្តែរបៀបយើងស្ទឹងវាយើងបោកថែមឲ្យកន្លះលេខមកពីកដប់វាត្រូវកបើកមិនមែនកឈរទេវាកបើកបើអញ្ចឹងគេដល់គេកឈរវាអត់តឹងកបើកបើកវារបៀបបត់ចូលអញ្ចឹងវាណែនកយើងមកពីអញ្ចឹងយើងបោកថែមតិចឲ្យវាល្មមនេះបើគិតទៅវាកប៉ុនកន្លះអញ្ចឹងវាចេញ15ទៅទឹងវាក៏ធំនៅល្មមហើយធម្មតាក៏វា35វាណា35វានេះរបៀបធំហ្នឹងណា35របៀបធំហ្នឹងអញ្ចឹងវាទឹងវាប្រហែល10 12 12ទឹងកប្រហែល12យើងបើយើងបើប៉ុនកន្លះទៅ7កន្លះទៅវា15អញ្ចឹងល្មម15 16វាធំពេកវាអត់អេមទេអញ្ចឹងរបៀបកនឹងមួយហើយស្មានេះ2បើយើងកាត់ធម្មតាក៏បានដែរស្មានឹងប៉ុន្តែអាខាងក្រោយនេះយើង22ណាយើងបោកថែមកន្លះលេខទៀត22កន្លះ22កន្លះបោកច្រើនក៏អត់បាក់អត់អីទេដល់ពេលអីយើងវះថែមក៏បានកុំមកហ្វាស់ឥឡូវដល់កន្លែងយើងវះជាមួយខាងមុខអញ្ចឹងយកនេះយើងចាយ2 អានេះចាយ2 20បាន21យើងចាយ2វាមក10កន្លះ10កន្លះខាងនេះហើយយើងកន្លែងនេះយើងចាយ2ទៀតអញ្ចឹងចូលនេះ3កន្លះហើយយើងវះត្រគូថងទៅគូថងដល់កន្លែងនេះយើងឲ្យថងកន្លែងនេះតាំងពីចាយ2ដល់កន្លែងនេះរៀងថងតិចដល់ពេលនេះយើងគូតាមហ្នឹងណាគូតាមហ្នឹងចុះប៉ុន្តែកន្លែងនេះយើងត្រូវចូលតិចចូលឲ្យមូលតិចណាកន្លែងនេះបើវាថងអញ្ចឹងចតអេមទេថងអញ្ចឹងចតអេមយើងឲ្យវះមូលតិចកន្លែងនេះបានអេមអញ្ចឹងកន្លែងនេះយើងវះកោងទៅកន្លែងនេះវាសូចហើយមកពីអញ្ចឹងកន្លែងនេះយើងជាប្រហែល5លីតិចប្រហែល5លីតិចកុំឲ្យវាជ្រុះស្រួយកន្លែងនេះស្រួយកន្លែងនេះវាអត់អេមទេហើយនេះព្រោះយើងជាអញ្ចឹងណាវាអេមវាអត់ដេញទៅក្រោយអញ្ចឹងសំខាន់កន្លែងអាវធំវាសំខាន់កន្លែងដៃយើងត្រូវឲ្យកាត់ឲ្យត្រូវរបៀបរបស់វាកន្លែងខ្លួននេះសំខាន់បើយើងកាត់ខុសចូលដៃអត់អេមទេមកពីអញ្ចឹងយើងតាំងពីកាត់យើងកាត់ទៅអេមនេះ3លេខកន្លះកុំលើ3លេខកន្លះបើយើងកាត់3លេខក៏បានដែរបើ3លេខ4លេខវាឡើង4លេខដល់ពេលវាច្រើនពេកវាអត់មានកណាត់ទេទុកអាហ្នឹងខូចហ្មងខូចមកគូដែរមកគូថាខូចខ្លួននេះខូចអញ្ចឹងខាងមុខដល់ពេលយើងវះអាខ្លួនខាងមុខយើងយកអានេះថងចុះតាំងពីលើនេះយើងយកថងចុះក៏បានបាច់គិតគូច្រើនទេគេគិតគូថែមអីតាំងពីនេះយើងយកថងទៅបាច់គិតគូច្រើនហើយតាំងពីនេះចូលអានេះគិតបានអានេះ22អញ្ចឹងយើងយកចូលនេះបាទ2លេខបានហើយដេញនេះយកចូល2លេខអញ្ចឹងវាស្រួលជាងបាច់គិតគូច្រើនឥឡូវដល់ពេលយើងគិតស្អីគេគិតកប៉ៅយើងយកអាសម្រុំ20 68ឥឡូវគិត69ស្រួលជាង69វាចាយ2វាបាន23យើងយកកន្លែងនេះ23អញ្ចឹងយើងវះកន្លែងនេះនេះមកស្អីគេគៀកអាហ្នឹងគៀក108អញ្ចឹងយើងគិតទៅ10សូម10 18មិន18ទេ10អត់ដល់11ទេប្រហែល18លី10ហើយ8លីទៀតប្រហែលហ្នឹងណាយកតាំងពីខាងនេះអញ្ចឹងវាខ្លាយនេះអញ្ចឹងខ្លាយនេះកប៉ៅវាតាំងពីមុខចុះវាបាន23យើងមិនមែនគិត23តាំងពីហ្នឹងទេយើងថយមួយលេខ22បានហើយយកខ្លួនចាយ3ប៉ុន្តែដោះមួយលេខឲ្យបាន22ដោះមួយលេខទៅហើយកន្លែងនេះយើងគិតធ្វើមិនតាំងពីនេះទៅវា3លេខយើងយក11 ឬក៏10កន្លះបើយើងថែមកន្លែងនេះតិចអញ្ចឹងយើងបានកប៉ៅខាងលើនេះហើយកប៉ៅខាងលើនេះយើងចាយ2ចាយ2វាបាន5 5កន្លះ5កន្លះអញ្ចឹងណាហើយតាំងពីនេះយើងចុះយើងយកអានេះនេះកន្លែងនេះយើងចូលមកលេខកន្លះចូលមកលេខកន្លះទៅចឹងយើងការពីជីភ្លីនេះម៉ាលីមួយហ៊ុនកន្លះតិចទៀតយើងថែមកន្លែងនេះមួយហ៊ុនកន្លះចឹងរបៀបកាត់ចឹងវាសំខាន់មួយស្មា2កហើយកន្លែងវះនេះ3កន្លែងខ្លួនឥឡូវយើងកាត់របៀបកឲ្យរបៀបកូស្មីរបៀបស្មីកដុបឥឡូវយើងគិតខាងក្រោយវិញកន្លែងនេះនេះអាខាងក្រោយយើងចូលពីលេខចូលពីលេខចូលពីលេខចឹងណាខាងក្រោយយើងចូលពីលេខគូថងមកហើយអាកនេះយើងគិតតាំងពីនេះចុះ10លេខ10លេខហើយយើងគូរបៀបថងចុះចឹងខាងនេះយើងថយចូលពីលេខខាងមុខយើងបោកចេញពីលេខហើយខាងនេះយើងថយចេញពីលេខកន្លែងនេះយើងទប់គ្នាបានមកថែមខាងនេះខាងក្រោយនេះយើងទប់គ្នាពីលេខហើយមួយលេខកន្លះមួយលេខអីតាមចិត្តយើងណាអានេះរបៀបយើងកាត់ដាច់គ្នាហើយអញ្ចឹងខាងមុខនេះយើងបោកថែមពីលេខបោកថែមពីលេខទៀតវាបានកន្លែងនេះកន្លែងនេះយើងបោកថែមពីលេខទៀតហើយកន្លែងនេះយើងទុកស្អីគេទុកគ្នាដែរទុកគ្នាដែរកន្លែងនេះគ្នាដែរកន្លែងនេះកណាត់ទុកក្រៅនេះអញ្ចឹងបើគិតទៅតាំងពីអានេះទៅវាចេញរបៀប4លេខ4លេខចឹងឥឡូវនេះមិញយើងទុកគ្នាបត់កន្លែងនេះแล้วកន្លែងនេះចឹងតាំងពីបោកទៅពីលេខแล้วកន្លែងនេះថតแล้วកន្លែងនេះរបៀបទុកកន្លែងនេះរបៀបទុកកន្លែងនេះចឹងតាំងពីនេះទៅវាពីលេខកន្លែងបត់ចូលចឹងមួយលេខហើយយើងទុកគ្នាកណាត់ថែមួយលេខទៀតអញ្ចឹងបើយើងកាត់របៀបម៉េចរបៀបម៉េចក៏បានដែរប៉ុន្តែយើងរបៀបអានេះដោះពីលេខខាងក្រោយដោះពីលេខខាងមុខថែមពីលេខបានដែរអញ្ចឹងថែមពីលេខនេះវាឡើងដល់លើហ្មងឡើងដល់លើថែមឡើងដល់លើហ្មងអញ្ចឹងកវាក៏លងជាងកដុបដែរមកពីឡាមកពីក្បាលពោះមានបើអ្នកអត់មានក្បាលពោះយើងបោកថែមលេខបានហើយបោកថែមលេខឥឡូវគិតកំហៀងចិត្តកំហៀងនេះ តាំងខាងមុខតាំងពីនេះចុះយើងយកត្រង់ហើយតាំងពីនេះចុះយើងថយពីលេខថយពីលេខចុះយើងគូរបៀបត្រង់អញ្ចឹងយើងរបៀបកាត់ដាច់មកចឹងនេះខាងមុខយើងខ្វែងអានេះខាងមុខហើយដល់ពេលខាងក្រោយគិតតាំងពីនេះទៅយើងរៀងវា98 98 98យើងចាយឲ្យ6ចាយលេខ6ចាយលេខ5ទៅវាបានប្រហែល16ចាយរបៀប16ចាយបើចាយ5មើលតាមមើលតាមមើល3មើល3តា3សាម3សាមយើងចាយ6ហើយវាបានប្រហែល16ប្រហែល16 15អីហើយយើងគិតតាំងពីនេះទៅនៅក្រោយនេះនៅក្រោមនេះវាលើមួយលេខអីទៅអាក្រោមវាលើធំជាងតិចធំជាងមួយលេខបាទកន្លះលេខក៏បានដែរអញ្ចឹងពេលយើងវះខាងនេះទៅវាប្រហែលអាហ្នឹងអត់គិតច្រើនទេបើយើងគូតាមនេះទៅវាបានយើងកាត់តាមហ្នឹងអញ្ចឹងអានេះវាឡើងប្រហែល6លេខអី6លេខមិន4លេខទេ4លេខខាងនេះឯង4លេខវាតូចពេកអញ្ចឹងប្រហែល6លេខហើយ7លេខអីនេះឥឡូវដល់ពេលយើងកាត់ខ្លួនចំហៀងអានេះខ្លួនចំហៀងអានេះខាងមុខអានេះយ៉ាងខាងក្រោយឥឡូវយើងវកន្លែងនេះកន្លែងនេះ4កន្លះអញ្ចឹងកន្លែងនេះ4កន្លះដែរកន្លែងនេះ6អានេះ6ដែរយើងយក6យកតាមកន្លែងនេះ4យើងយក4ដែរអញ្ចឹងវាយើងអានេះហ្វាស់ហ្មានយើងយកថែមហ្មានដល់ពេលនេះយើងយក8នេះ8ដែរហើយអានេះហ្មានអានេះ7 7 7ណាចឹងរបៀបចឹងយើងដាក់ចឹងហើយកន្លែងនេះយើងវះតាមហ្នឹងហើយកន្លែងនេះយើងក៏ដាក់ខាងមុខចឹងយើងវះតាមហ្នឹងដែរចឹងស្រួលឲ្យគិតរបៀបចឹងអត់ខុសទេយើងកាត់របៀបចឹងវាអត់ខុសហើយកន្លែងចំហៀងនេះយើងប្រយ័ត្នយ៉ាយតិចដល់ពេលយើងហិតទៅកន្លែងចំណាមយើងទុកនេះកន្លែងនេះខាងក្រោយកន្លែងនេះខាងមុខយើងរបៀបដេឲ្យស៊ីគ្នាបើស៊ីគ្នាវាអត់អេមទេវាឆាប់ចំហៀងនឹងអាហ្នឹងសំខាន់ណាស់ឥឡូវដល់ពេលកន្លែងនេះយើងរបៀបកន្លែងនេះយើងគូថែមអានេះហ្វាស់ហ្មានមួយលេខកន្លះកន្លែងនេះយើងគូថែមមួយលេខកន្លះទៀតដល់ពេលយើងកាត់យើង យើងថែមអានឹងទៀតបើអត់ថែមវាវាខ្វះហើយយើងថែមបានអេមចឹងអាហ្នឹងរបៀបកាត់ហើយខ្លួនកន្លែងនេះកន្លែងនេះដល់គេយើងដេទៅយើងដេទៅអានេះហ្វាស់អានេះសសាច់តិចបើអត់អីយើងអួតអានេះមុនណាអួតអានេះក៏យះចេញអានេះយើងបញ្ជូនចូលខាងក្រោយអញ្ចឹងក៏អញ្ចឹងដែរតាំងពីនេះទៅវា8ហ៊ុនណា8ហ៊ុន8ហ៊ុនតាំងពីនេះចូល8ហ៊ុនយើងកាសដេទៅយើងទានអានេះឲ្យហ្វាស់អានេះក៏អញ្ចឹងដែរយើងទានឲ្យហ្វាស់ទៅកន្លែងនេះឲ្យហ្វាស់កន្លែងនេះឲ្យសសាច់តិចអញ្ចឹងវាអេមបើយើងអត់ទានក៏អត់អីទេប៉ុន្តែដល់ពេលហ្នឹងវាអត់ស្អាតអានេះវាដេញអានេះវាអត់ហ្វាស់វាដេញទៅមុខខកមើលកន្លែងនេះចឹងអានេះវាកាត់ចឹងហើយអីទៀតខាងមុខនិយាយទៅអាសំខាន់របៀបវះហើយដេយកចូលរបៀបដៃនេះសំខាន់ជាងគេបើយើងអត់ខំអត់ចេះទេអាហ្នឹងគេរៀនយូររៀនបើមានគ្រូរបៀបស្មោះត្រង់ហើយចិត្តត្រង់ណាប្រាប់ឲ្យយើងអាហ្នឹងប្រហែល6ខែអីយើងចេះហើយប៉ុន្តែគេអត់ប្រាប់យើង2 3ឆ្នាំយើងក៏អត់ចេះរបៀបកាត់ហើយរបៀបចូលដៃហ្នឹងដែរហើយខាងក្រោយនេះយើងគូត្រង់អញ្ចឹងអាហ្នឹងខ្នងវាធម្មតាបើខ្នងគេកោងយើងរបៀបគូចូលកន្លះលេខទៅកន្លះលេខឲ្យទុកឲ្យខ្នងវាកុំឲ្យហ្វាស់ខ្នងគេកោងអញ្ចឹងត្រូវថាគេនឹងខ្លួនខាងមុខកោងអញ្ចឹងកោងអញ្ចឹងរបៀបកោងអញ្ចឹងយើងស្មាវាយើងគូនឹងចូលវិញអញ្ចឹងអត់គូនឹងចូលតិចទៀតពះវាអីគេវាតឹងកន្លែងហ្នឹងហើយមួយទៀតកន្លែងនេះយើងបញ្ឈុនអញ្ចឹងបញ្ឈុនរបៀបតាំងពី3លេខហ្នឹងចូលយើងបញ្ឈុនធម្មតាបន្តិចកុំឲ្យច្រើនធម្មតាបន្តិចប៉ុន្តែអានេះបញ្ឈុនច្រើនបន្តិចឈុនរបៀបម៉េចដល់ពេលយើងដេហើយយើងអួតហើយវាអត់មានភ្លីបើមានភ្លីវាអត់ស្អាតទេអួតហើយឲ្យរបៀបចេញទៅវាអត់ភ្លីអញ្ចឹងណាអាហ្នឹងវះទី1ហើយខ្លួនខាងក្រោយនេះបើធម្មតាគេសូវគិតច្រើនដែរគេគិតរបៀបម៉េចបើយើងវះចូលច្រើនណាហ្នឹងអេមវះចូលច្រើនអញ្ចឹងណាអេមវាធម្មតាខាងក្រោយយើងវាខ្វះវារៀងចូលមកពីអញ្ចឹងគេរបៀបវះខាងក្រោយច្រើនប៉ុន្តែវះខាងក្រោយច្រើនមើលទៅខ្លួនខាងក្រោយវាតូចវាសូវស្អាតទេមកវិញអញ្ចឹងគេវះល្មមបានហើយរបៀបគេចាយ5ក៏បានតែចាយ5វា17 6 17 6យើងថយចេញមួយលេខពីរលេខអីតាមចិត្តយើងអាហ្នឹងរបៀបយើងគិតគូរឲ្យលឿងចឹងរបៀបចឹងហើយអីទៀតកនេះយើងនេះគិតតាមចេះកហ្នឹងឥឡូវកន្លែងនេះកន្លែងដាក់លាវធម្មតាយើងដាក់លាវកន្លែងនេះយើងវះទៅហើយដល់ពេលយើងកាត់ហើយរបៀបកាត់ហើយអញ្ចឹងណាអានេះកាត់ហើយអញ្ចឹង យើងដាក់ចូលវាស៊ីគ្នាអេមហើយវាស៊ីគ្នាអញ្ចឹងវាស៊ីគ្នាហើយដល់ពីស៊ីគ្នាវាគិតរបៀបម៉េចអានេះបត់ចូលយើងបោកនៅលើមិនតាមចិត្តយើងណាប៉ុន្តែបោកហើយកន្លែងនេះវាចុះផាំងចុះប្រហែលមួយលេខបានហ្វាស់មួយលេខកហ្នឹងហ្វាស់មួយលេខហ្វាស់មួយលេខឬហ្វាស់មួយលេខកន្លះវាច្រើនហ្វាស់មួយលេខបានហើយវាហ្វាស់កន្លះលេខក៏បានហើយប៉ុន្តែកន្លះលេខហ្នឹងទុកឲ្យអ្នកខ្នងវារៀងកោងកោងកន្លះលេខអាហ្នឹងយើងបត់ហើយបត់ហើយយើងដេរហើយវាយើងគិតតាំងពីពះកន្លែងបត់ស្មានេះចូលអញ្ចឹងវាត្រូវហើយហើយដល់ពេលយើងកាត់របៀបដែរដែរយើងទុកពេលក្រោយឥឡូវវះទី1ប៉ុណ្ណឹងបានហើយ។